ដល់ចដាឡើងដល់ចិត្តទេហើយចិត្តនឹងធ្វើការជាមួយនឹងអាសវៈកិលេសទៀតបើចិត្តធ្វើការជាមួយនឹងបញ្ញាអានឹងរកឃើញសច្ចៈរបស់ធម្មជាតិបាត់ទៅហើយក្នុងពិភពលោកនេះអត់មានលើអត់មានក្រោមទេបងប្អូនសប្តាហ៍ថ្ងៃយល់ថាជើងរបស់បងប្អូនដែលជាប់ដីគឺខាងក្រោមក្បាលគឺខាងលើតែម្ដងតែសេចក្តីពិតរបស់ធម្មជាតិវាអត់អញ្ចឹងទេបងប្អូនអត់អញ្ចឹងទេបងប្អូនយកឈើចាក់ថ្មមួយយកឈើចាក់ថ្មនេះឲ្យច្រើនបងប្អូនយកទៅចាក់ជាប់នឹងជាប់នឹងផ្លែក្រូចបងប្អូនចាក់ចាក់ជាប់នឹងផ្លែក្រូចហើយឧទាហរណ៍ថាដូចជាផ្លែក្រូចហ្នឹងវាចេះហោះអញ្ចឹងចាក់ឲ្យជុំវិញឲ្យសុខយកឈើចាក់ថ្មនឹងចាក់ឲ្យសុខជុំវិញផ្លែក្រូចហ្នឹងទៅផ្លែក្រូចហ្នឹងដូចជាផែនដីហើយឈើចាក់ថ្មនឹងដូចជាមនុស្សហើយបងប្អូនបោះវាទៅលើមេឃសួរថាតើខាងណាក្រោមខាងណាលើក្នុងទស្សនៈរបស់បងប្អូនណាបងប្អូនយល់ថាផ្លែក្រូចឡើងទៅមកបងប្អូនយល់ថាផ្លែក្រូចឡើងទៅលើហ្នឹងគឺលើទៀតហ្នឹងមកពីក្នុងទស្សនៈរបស់បងប្អូនថាវាមានផែនដីនេះអាផែនដីនេះក្រោមអាផ្លែក្រូចដែលឡើងទៅលើហ្នឹងវាលើហ្នឹងបងប្អូនយល់ចាំទៀតប៉ុន្តែបងប្អូនសម័យថាអាផ្លែក្រូចដែលដតលើជាជើចាក់ថ្មិនឡើងសងហ្នឹងវាឡើងទៅលើរួចហើយបងប្អូនដកផែនដីចេញបាត់មើលបងប្អូនដកផែនដីចេញបាត់មើលឯណាលើណាក្រោមឯណាលើណាក្រោមសច្ចៈរបស់ធម្មជាតិគឺវាបែបហ្នឹងផែនដីរបស់បងប្អូនស្ថិតក្នុងស្ថានភាពបែបហ្នឹងគេជិះអាប៉ូឡូឆ្ងាយទៅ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 ពីផែនដីដំបងដៃគេយល់ឃើញថាគេទៅលើអាប៉ូឡូបាញ់ទៅលើគេយល់ឃើញថាគេបាញ់ទៅលើតើបែឆ្ងាយទៅឆ្ងាយទៅឆ្ងាយទៅពីផែនដីរកលើវាមិនឃើញពួកផែនដីមូលត្រឡំតំដូចជើចាក់ថ្មិញដតបច្រោះនៅក្នុងផ្លែក្រូចនឹងដាច់ក្នុងបរិយាកាសតើលើដាច់យកក្នុងបរិយាកាសយាយគាត់នឹងឃើញដាច់លើមេឃហើយមានដីមួយជាការពៀតទៀតអណ្ដែតនឹងទៅលើមេឃដីនឹងខាងក្រោមគាត់គិតចឹងអាហ្នឹងតែខ្ញុំនិយាយថាកលមេយារបស់ចិត្តទេសេចក្តីពិតមិនចឹងទេអណ្ដែតរបស់បងប្អូនអណ្ដែតអាប់ឡាយក្រូចដកឈើចាក់ទៅវិញបច្ចុះឡើងទៅលើហើយបងប្អូនដកផែនដីចេញច្បាស់ដកពុបបើដកពុបវាលំហទាំងអស់ដឹងតែក្បាលហ្នឹងដឹងលំហហ្មងហើយហើយចុះលំហចុះអញមកលាក់ហើយអញមកលាក់ទៅក្រោមណាបាត់អីទៅក្រោមលាក់ទៅណាបើវាអត់មានផែនដីអីក្បែតមួយសម្រាប់ព្រៀបទៀតផងតែទេដឹងតែក្បាលប៉ុន្តែតែហៅថាវិមជ្ឈការមែនតើណាបងប្អូនវិមជ្ឈការទាំងរូបភាពវិមជ្ឈការទាំងក្លងសាណាមេឃុំណាបើគេប្រឹកទីចង់វិមជ្ឈការមែនណាណាគេឲ្យបោះឆ្នោតដល់ផ្ទាល់ពីប្រជាពលរដ្ឋដែរបោះឆ្នោតចំមុខណាបោះឆ្នោតចំមុខមេឃុំហ្នឹងណាជាប់ក៏ជាប់ក៏ប្រជាពលរដ្ឋអ្នកបោះតម្លាក់មកវិញក៏ប្រជាពលរដ្ឋអ្នកបោះបើបោះតាមរបៀបហ្នឹងណាគឺវិមជ្ឈការពេញធឹងហើយមេឃុំណាលែងនៅខាងប៉ាហើយមេឃុំណាគឺត្រូវនៅខាងប្រជាពលរដ្ឋហើយពេលយើងប្រជុំអញ្ចឹងមេឃុំមកកត់ឈ្មោះទេពួកឯងមេឃុំនៅខាងប្រជាពលរដ្ឋបាតកម្មណាកាលណាមានបាតកម្មក្នុងភូមិក្នុងឃុំណាមេឃុំណាដើរមកគេទៅផ្ទះនាយករដ្ឋមន្ត្រីពួកមេឃុំនៅខាងរាជតែសប្ដាហ៍មេឃុំនៅខាងប៉ាមិនមែនវិមជ្ឈការអំណាចទេគេកុហកអេមេឃុំមានសិទ្ធិទៅនេះមេឃុំមានសិទ្ធិទៅនោះនឹងសិទ្ធិទេអាកច័យមិនស្គាល់សិទ្ធិទេគាត់អំណាចទេពួកឯងពួកតាមេឃុំហ៊ានសញ្ញេហ៊ានអីស្របតាមច្បាប់ហ្នឹងប៉ុន្តែខុសឆន្ទៈរបស់បាក់គេរយៈមេឃុំហ្នឹងដាច់ងាអាហ្នឹងដាក់ខ្ញុំនិយាយថាបងប្អូនណា
មិនមែនវិមជ្ឈការអំណាចទេតែរូបភាពទេបន្តែខ្លឹមសារអត់មែនទេបើគេចង់វិមជ្ឈការអំណាចមែនណាគេបោះឆ្នោតគេបដូរប្រព័ន្ធបោះឆ្នោតពីសមមាត្របោះឆ្នោតឲ្យប៉ះហ្នឹងមកបោះឆ្នោតដល់ផ្ទាល់ហើយបោះឆ្នោតឯកតនាមហើយប៉ុន្តែនេះគេមិនចង់វិមជ្ឈការអំណាចទេប៉ុន្តែគេដឹងថាកាលណាគេធ្វើជារូបភាពវិបត្តិការអំណាចបែបហ្នឹងមិនបាច់ខ្លឹមសារតែរូបភាពបែបហ្នឹងប្រឡំពាណិជ្ជរដ្ឋបានមួយចំនួនណាដូចមិនអញ្ចឹងគេសួរថាយើងមកដូចចង់បានអំណាចមកធ្វើអីខ្ញុំប្រាប់ថាស្ញោគូដែរតែឯងស្អីហ៎ងោគូដល់ទៅមើលឃើញតែឆ្អឹងទេហើយតែធ្វើអីហ្នឹងតែកាន់រដ្ឋាភិបាលអូអាហ្នឹងលោកអំណាចអាហ្នឹងចង់ស៊ីគូអើទៅមើលមើលគូស្អីខ្លះវាអត់មានសាច់ទេវាមានតែក្បាលជង្គង់បបិនបន្តផ្លូវទៅរដ្ឋាភិបាលដែលខ្វះអំណាចយូរអស់ហើយសល់តែការទទួលខុសត្រូវទេអំណាចនៅក្នុងដៃប្រជាប្រដ្ឋប្រជាធិបតេយ្យជាប្រព័ន្ធនៃការដឹកនាំរដ្ឋដោយប្រជាប្រដ្ឋបងប្អូនយល់ត្រង់ចំណុចហ្នឹងបើមិនយល់ត្រង់ចំណុចហ្នឹងគេបំភាន់តងគេថាពួកយើងចង់បានអំណាចបងប្អូនតែចង់បានអំណាចទុកអំណាចកបោកដុំបងប្អូនស្គាល់អំណាចអត់បើថ្ងៃបងប្អូនមានសិទ្ធតែបងប្អូនអត់អំណាចហើយបងប្អូនអត់អំណាចដូចជីងប៉ុងអញ្ចឹងតើលើកអំណាចពីខាងណាខ្លះយកមកដាក់អាមខាងទៀតគេហៅ check and balance វាស្មើគ្នាប៉ុន្តែសប្តាហ៍ថ្ងៃវាប្រមុខដុំខ្លាំងពេកវារត់បាត់អំណាចវាមានតែសិទ្ធហើយសិទ្ធនិងអំណាចត្រូវនៅអោបគ្នាតើមានតែសិទ្ធអត់អំណាចវាត្រូវកើតបងប្អូនម្ចាស់ប្រទេសម្ចាស់ថ្លៃឯងយល់កន្លែងនឹងអត់បើអត់យល់ទេខ្ញុំប្រាប់ណាណែជារឿងចុងក្រោយបំផុតណាជាឱកាសចុងក្រោយបំផុតណាអត់មានពីណាប្រឹងបញ្យល់ម្ចាស់ថ្លៃឯងទៀតទេអស់ហើយគេថាខ្មែរបញ្យល់បញ្យល់បងប្អូនខ្ញុំចេះតែនឹកឃើញថាមនុស្សណាក៏ចង់បានប្រយោជន៍ដែរមនុស្សណាក៏ចង់បានប្រយោជន៍ដែរអ្វីដែលយើងកំពុងគិតគឺថាប្រយោជន៍របស់គាត់បើគាត់យល់គាត់មិនអាចយកកដោសរងបានទេពួកយើងរំពឹងអញ្ចឹងថាមនុស្សក៏ចង់បានប្រយោជន៍បើខែតអីទៅដល់តែកន្លែងងប់ពីព្រោះវាបញ្យល់ខ្ញុំនឹកឃើញអញ្ចឹងណាបានជាខ្ញុំប្រឹងបញ្យល់ប៉ុន្តែនេះគឺជាឱកាសចុងក្រោយអត់មានវិរៈធ្វើទៀតទេស្អប់ពងកចង់ងាប់បងប្អូនរួចហើយដល់កំណត់គិតមើលថាតើដើម្បីបបែកទឹកថេបរបស់ប្រជាប្រដ្ឋទៅបបែកតាមរបៀបណាបបាក់ណាបងប្អូនពិបាកណាស់បើបងប្អូនមិនបានឆ្លងកញ្ចាំងជ្រៅទៅក្នុងសកម្មភាពការងាររបស់ពួកយើងទេបងប្អូនអត់ដឹងពីវត្ថុបំណងរបស់ពួកយើងទេបើបងប្អូនល្ងង់មើលតាមភ្នែកហ្នឹងបងប្អូនមិនដឹងពីវត្ថុបំណងរបស់ពួកយើងទេហើយពួកអ្នកប្រឡប់ហ្នឹងគេថាបើវាមិនចង់បានណាស់តើវាមិនធ្វើយោបាយធ្វើអីថាអត់មានអំណាចទេម្ចាស់ថ្លៃកាន់អំណាចរួចអស់ហើយបងប្អូនពិចារណាមើលខ្ញុំហួសចិត្តហ្មងបងប្អូនហួសចិត្តបើថាប៉ុណ្ណឹងបើយល់ប្រជាប្រដ្ឋអត់យល់ប៉ុណ្ណឹងសោះបើយល់ប្រជាប្រដ្ឋអត់យល់ល្ងងអីល្ងងយ៉ាងនេះពូជសាសន៍របស់យើងនេះល្ងងអីល្ងងយ៉ាងនេះបើថាល្ងងមិនបងប្អូនពេលណាបងប្អូនទៅបោះឆ្នោតទៅបងប្អូនមើលស្លឹកឆ្នោតទៅគោះរតែប្រធោបងប្អូនគោះធ្វើអីក៏មានខ្លះគោះក្រៅក្រៅតឡោទៅរួចគោះក្រៅតឡោលោកយាយលោកតាបោះឆ្នោតឯពីណាហ្នឹងគឺបោះឆ្នោតឯគណៈប្រជាជនគណៈប្រជាជនពីណាប្រធានឡានរត់រូបសញ្ញាឯងចំរូបសញ្ញាទៀនបងប្អូនពិចារណាមើលយ៉ាងហ្នឹងថាប្រជាប្រដ្ឋខ្មែរចេះណាស់គាត់តែយើងមួយកម្មសថាគេដើរប្រឡប់មកកណោកម្មសថាកម្មវាសនាតែមួយស្លឹកឆ្នាំចង់អស់ទៅណោបងប្អូនប្រជាប្រដ្ឋត្រូវតែទទួលស្គាល់ស្ថានភាពចាក់ដៃរបស់យើងលងងណាស់បងប្អូនប្រជាប្រដ្ឋយើងលងងណាស់ហើយគេមានថាលងងឯណាយូរហើយគេគាត់បាត់ស្លឹកឆ្នាំចំណាយពួកយើងវិញអត់ទេយើងថាមកត្រង់ត្រូវពួកយើងឃើញអីថាហ្នឹងឥឡូវខ្ញុំនិយាយពីរឿងប្រជាធិបតេយ្យបន្តិចដើម្បីសង្ខេបបញ្ចប់បងប្អូនប្រជាធិបតេយ្យបងប្អូនត្រូវដឹងណាមិនមែនជាគោលដៅចុងក្រោយឡើយ
បងប្អូនកុំយំព្រមជើងរកប្រជាធិបតេយ្យប្រជាធិបតេយ្យមិនមែនជាគោលដៅចុងក្រោយឡើយបងឯងបងអត់យល់ពីប្រជាធិបតេយ្យមិនលើកឧទាហរណ៍ខ្ញុំអត់ចង់ចូលឈ្មោះបោះឆ្នោតទេខ្ញុំអត់ចង់ចូលឈ្មោះបោះឆ្នោតទេហើយបងប្អូនចង់ឲ្យខ្ញុំចូលឈ្មោះបោះឆ្នោតបងប្អូនលោកមកថាបងប្អូន50នាក់ចង់ឲ្យខ្ញុំចូលឈ្មោះបោះឆ្នោតខ្ញុំថាខ្ញុំអត់ចូលទេបងប្អូនប្រដឹកមេដៃ50នាក់យកមកឲ្យខ្ញុំថាណាប្រជាធិបតេយ្យហើយពីព្រោះអីមនុស្ស50នាក់អាគេដាក់មេដៃមកឲ្យលោកឯងទៅឈរឈ្មោះដូច្នេះលោកឯងត្រូវតែគោរពមតិពាក្យច្រើនអានឹងប្រជាធិបតេយ្យខ្វះការយល់ដឹងប្រជាធិបតេយ្យបងប្អូនណាគេសម្រាប់តែរឿងរួមសម្រាប់តែរឿងរួមអានេះបងប្អូនយកអំណាចរបស់បងប្អូនអំណាចពាក្យច្រើនរបស់បងប្អូនមកសកត់សកិនរឿងឯកជនរបស់ខ្ញុំបងប្អូនពិចារណាមើលបងប្អូនយល់ពីប្រជាធិបតេយ្យអត់រឿងរួមឧទាហរណ៍ថាកសាងផ្លូវកសាងសាលារៀនកសាងទីពេទ្យបងប្អូនប្រមូលលុយក្នុងភូមិបាន10លានលុយលុយរួមដល់ពេលកសាងក៏ត្រូវកសាងរបស់រួមអានោះតើគេសម្រេចដោយមតិពីច្រើនដោយប្រជាធិបតេយ្យប៉ុនរឿងឯកជនរបស់ខ្ញុំណាខ្ញុំឈររឿងឈរជាសិទ្ធិរបស់ខ្ញុំណាតែបងប្អូនប្រាប់មេដៃ50នាក់លោកឯងត្រូវទៅឈរលោកឯងត្រូវទៅឈរពីព្រោះប្រជាធិបតេយ្យគេប្រាប់មេដៃហើយប្រជាធិបតេយ្យរឿងរួមអានេះរឿងឯកជនគេណាមិនមករំលោភសិទ្ធិគេអញ្ចឹងប្រជាធិបតេយ្យគ្មានការយល់ដឹងអួយទៀតឧទាហរណ៍បងប្អូនណាបងប្អូនត្រូវការតបស្នោតគ្រប់ពេលវេលាទាំងអស់ត្រូវការបោះឆ្នោតគ្រប់ពេលវេលាទាំងអស់មិនត្រូវទេបងប្អូនមិនត្រូវទេបោះឆ្នោតគ្រប់ពេលវេលាទាំងអស់ណាបោះឆ្នោតគ្រប់តំណាងរបស់បងប្អូនទាំងអស់ណាប្រជាធិបតេយ្យដែរប្រជាធិបតេយ្យដែរប្រជាធិបតេយ្យដែរទេបិទណាស់គឺប្រជាធិបតេយ្យកាលណាមានការបោះឆ្នោតកាន់តែច្រើនគឺកាន់តែប្រជាធិបតេយ្យចំលើកឧទាហរណ៍បងប្អូនបោះឆ្នោតរឿងនយោបាយរដ្ឋាភិបាលក្នុងរដ្ឋាភិបាលណានិងបងប្អូនក្នុងរដ្ឋាភិបាលណាតំណាងឲ្យប្រជាពលរដ្ឋបោះឆ្នោតរឿងនយោបាយរដ្ឋាភិបាលដល់នយោបាយរដ្ឋាភិបាលគាត់ត្រូវការអីខ្លះគាត់ត្រូវការនិយាយខុសតកាឡាយគាត់មួយគាត់ត្រូវការអនុខុសតកាឡាយគាត់មួយពីព្រោះនិយាយខុសតកាឡាយគាត់ទៅបាត់ទៅឬក៏ឈឺទៅវានៅសល់អនុប្រធានមួយឬអនុប្រធានពីរគាត់ត្រូវការសេក្រេតារីរបស់គាត់ត្រូវការលេខាធិការរបស់គាត់យើងឯងអានិយាយខុសតកាឡាយនឹងយកមកឯងបោះឆ្នោតទៀតណែអានឹងប្រជាធិបតេយ្យអត់ប្រជាធិបតេយ្យបងប្អូនប្រជាធិបតេយ្យបាត់តែសួររកប្រយោជន៍ឃើញណាប្រជាធិបតេយ្យមិនជាគោលដៅចុងក្រោយណាបងប្អូនប្រជាធិបតេយ្យគ្រាន់តែជាមធ្យោបាយទេបើយ៉ាងប្រជាធិបតេយ្យនឹងបំផ្លាញប្រយោជន៍ទេបងប្អូនបងប្អូនតែបោះឆ្នោតរឿង secretary រឿងប្រធានការប្រធានខតកាឡៃនយោបាយរដ្ឋឯងរឿងទៅវាអត់ត្រូវចាក់គាត់តែធ្វើការជាមួយគ្នាអត់កើតណាតែបងប្អូនរឿងសូមព្រះចាស់បងអើត្រូវទទួលខុសដែរតើបងអូនរឹកបងអូនត្រូវទទួលខុសដែរនេះក៏តកាឡៃឆ្លួនមិនកើតមិនទទួលយុរ៉ាន់ដីបទៅបងអូនព្រោះបងអូនអ្នករឹកចាំលើកឧទាហរណ៍ថាបងអូនរឹកមេការមួយអត់ធ្វើចាក់បងអូនបើបងអូនសម្រាប់ឲ្យមេការហើយណាមេការទៅរឹកជាងកបោជាងរៀបផ្ទះជាងរៀបអីចាក់ទៅលើចាក់ទៅលើមេការចាក់ទៅចាក់ទៅបងអូនមកដល់ទេជាងកបោធ្វើការកាត់ដកជាងកបោណាអោជាងរៀបទាំងកាត់ដកជាងរៀបទាំងហ្នឹងបងអូនមានសិទ្ធិអីបងអូនបកគល់សិទ្ធិតែឲ្យតែឲ្យម្ចាស់ផ្ទះគេហ្នឹងតែឲ្យតែឲ្យមេជាងហ្នឹងបងអូនត្រូវចាក់គេអត់ទទួលគាត់ត្រូវពួកអីពួកគេអ្នកតាបងអូនអ្នកដកបងអូនទៅហៅវាទៅចាក់ចាក់ចាយថាមេជាងនេះចេះមេជាងនេះជុកយើងត្រូវទទួលខុសត្រូវយើងត្រូវទទួលខុសត្រូវអញ្ចឹងបងអូនត្រូវមើលត្រង់ត្រៃឲ្យសំរុំអាហ្នឹងតែប្រើការចំណេះដឹងថាតើយើងរឿងនយោបាយរដ្ឋត្រូវហើយយើងគួររឿងនិយាយខុសតកាឡៃទៀតអត់ទេនិយាយខុសតកាឡៃមិនគួរទេពីព្រោះនិយាយខុសតកាឡៃហ្នឹងណាវាចិត្តស្និទ្ធណាស់ជាមួយប្រធានបើយើងបោះឆ្នោតចំមនុស្សដែលវាអត់ត្រូវចិត្តប្រធានហ្នឹងជួលមើលមុខគ្នាត្រង់គាត់ទៅកាយ៉ាងម៉េចបើមិនខុសអីនាយករដ្ឋមន្ត្រី
គាត់ថាមកពីអ្នកឯងលើបុគ្គលនឹងឲ្យបើពេលអញ្ចឹងយើងគិតថាអូអញ្ចឹងខុតតកាល័យនឹងឲ្យនាយករដ្ឋមន្ត្រីលើអញ្ចឹងណាខុតតកាល័យក៏ឲ្យនាយករដ្ឋមន្ត្រីលើទៅនាយករដ្ឋមន្ត្រីគាត់ត្រូវការទៀតហើយអនុប្រធានខុតតកាល័យ